ោះមកនេះមកសួរសំណួរភូមិជាត្រៀមប្រឡងស្អាតអូខេអូនថ្នាតើរូបតាមផែនដីនៅលើផ្ទៃរាបហៅថាអ្វីរូបតាមផែនដីនៅលើផ្ទៃរាបហៅថាផែនទីពិភពលោកអូខេ3តើរូបតាមផែនដីនៅលើវត្ថុរាងមូលហៅថាអ្វីរូបតាមផែនដីនៅវត្ថុរាងមូលហៅថាភូគោលថ្នាតើគេបង្កើតខ្សែអេក្វាទ័រខ្សែស្របនិងខ្សែបណ្ដោយដើម្បីអ្វីគេកំណត់គេបង្កើតខ្សែអេក្វាទ័រខ្សែស្របនិងខ្សែបណ្ដោយដើម្បីកំណត់ទីតាំងណាមួយនៅលើផែនដីឬភូគោលដែលបានច្បាស់លាស់និងត្រឹមត្រូវអូខេគាត់ប៉ៃតើរយៈទទឹងនិងរយៈបណ្ដោយជាអ្វីរយៈទទឹងនិងរយៈបណ្ដោយគឺជារយៈរង្វាស់ដែលគេគិតជាដឺក្រេអូខេណាតើអត្តកូលខាងជើងស្ថិតនៅខាងណានៃខ្សែអេក្វាទ័រអត្តកូលខាងជើងស្ថិតនៅខាងលើខ្សែអេក្វាទ័រអូខេ3តើអត្តកូលខាងត្បូងស្ថិតនៅខាងណានៃខ្សែអេក្វាទ័រអត្តកូលខាងត្បូងស្ថិតនៅខាងក្រោមខ្សែអេក្វាទ័រអូខេណាតើប្រទេសកម្ពុជាស្ថិតនៅខាងណាខ្សែស្ថិតនៅខ្សែស្របនិងខ្សែបណ្ដោយទីប៉ុន្មានប្រទេសកម្ពុជាស្ថិតនៅខ្សែស្របទី10និងទី15នៃរយៈទទឹងខាងជើងនិងខ្សែបណ្ដោយទី102ដឺក្រេនិង108ដឺក្រេនៃរយៈបណ្ដោយខាងកើតអូខេបាទតើប្រទេសណាខ្លះដែលស្ថិតនៅខ្សែតំបន់អាស៊ីអាគ្នេយ៍នៅតំបន់អាស៊ីអាគ្នេយ៍មានប្រទេសដូចជាប្រទេសកម្ពុជាវៀតណាមថៃឡាវមីយ៉ាន់ម៉ាម៉ាឡេស៊ីឥណ្ឌូនេស៊ីសិង្ហបុរីហ្វីលីពីនប្រ៊ុយណេនិងទីម័រខាងកើតទាំងអស់ប៉ុន្មានកូន11អូខេណាតើប្រទេសអាស៊ីអាគ្នេយ៍ដីគោកមានប្រទេសអ្វីខ្លះប្រទេសអាស៊ីអាគ្នេយ៍ដីគោកមានប្រទេសកម្ពុជាប្រទេសថៃប្រទេសវៀតណាមប្រទេសឡាវនិងប្រទេសមីយ៉ាន់ម៉ាបាទចុះអាស៊ីអាគ្នេយ៍ដីកោះវិញមានប្រទេសណាខ្លះអាស៊ីអាគ្នេយ៍ដីកោះមានប្រទេសដូចជាប្រទេសឥណ្ឌូនេស៊ីសិង្ហបុរីហ្វីលីពីនប្រ៊ុយណេទីម័រខាងកើតនិងឥណ្ឌូនេស៊ីគ្រប់ទេអូខេ good thank you good job